នេះសួស្ដីបងប្អូនទាំងអស់គ្នាថ្ងៃនេះដែរគ្រូមកបង្រៀនតពីលីមីតថ្ងៃមុនចឹងណាដោយសារនេះចូលភាគ2ហើយមុនគ្រូបង្រៀនតទៅទៅនឹងលីមីតចំនួនទៅឃើញលេខតែម្ដងតោះឥឡូវយើងមើលមើលរឿងលីមីតកំណត់តែម្ដងតោះអញ្ចឹងយើងទៅមើលទាំងអស់គ្នាថាលីមីតកំណត់នឹងបែបណាហ្នឹងគ្រូមានទាំងអស់មានចំនួន5លំហាត់ណាឥឡូវទៅកែ3ពីរលំហាត់ទៀតបងប្អូនណាយធ្វើបានណាតោះអញ្ចឹងយើងទៅមើលទាំងអស់គ្នាអញ្ចឹងលីមីតទី1តោះមើលទាំងអស់គ្នាលីមី limit x ខិតជិត1នៃកា ਰੇ ប 4x - 5 / x - 1អញ្ចឹងយើងដឹងស្រាប់ហើយនៅពេលដែល x ខិតជិត1មានន័យថាត្រង់កន្លែងណាមាន x ជួបដោយលេខ1នេះ x ខិតជិត1មានន័យថាត្រង់កន្លែងណាមាន x ជួបដោយលេខ1អញ្ចឹងបងប្អូនសាកជួសមើល 1² + 4 * 1 - 5 ល okay. ើ1 - 1អញ្ចឹងយើងមើលភៀកយក 1² 1 1 + 4បាន5 5 - 5លើ1 - 1អញ្ចឹងវាស្មើនឹង0លើលើ0 okay អញ្ចឹងចំណុចទៅរៀង0លើ0 0លើ0វាស្មើ0ហ្នឹងអាហ្នឹងគឺមិនកំណត់អញ្ចឹងរៀង0លើ0អញ្ចឹងអ வை ដែលយើងត្រូវដឹងនោះគឺយើងត្រូវដឹងថាបើសិន x ធាត់ 7a យើងត្រូវដាក់បាន x - a ហ្នឹងទៅមានកតាណាមួយទៀតហ្នឹងទៅលើភីបាយវាដូចគ្នាអូបើសិនឯកខិតចិត្ត- a យើងត្រូវបានកតា x + a ភីបាយដូចគ្នាហេអញ្ចឹងបើសិនឯកខិតចិត្ត a នៅពេលដែលឯកខិតចិត្ត a យើងយក a នេះជួចចូលកន្លែងដែលមាន x ណា- a គឺ គឺវាស្មើ0នឹងហើយអញ្ចឹងម៉ែវាធ្វើឲ្យ0ទាំងភីបែងទាំងភីយកអញ្ចឹងឧទាហរណ៍មួយថាឧទាហរណ៍ថា x = 7 2អូខេ x = 7 2អញ្ចឹងយើងត្រូវរកតា x - 2យឹងទៅនឹងហើយកតា x - 2មានកតា x មួយទៀតយឹងទៅលើ x - 2ដែរទៅអូខេអញ្ចឹងអានេះ x = 1អញ្ចឹងអ្វីដែលសំខាន់គឺយើងត្រូវរកតា x -- 1អូខេអញ្ចឹង គំយលលក្ខណៈវាខ្លះតោះអញ្ចឹងយើងស្នាម limit x ទៅ1អញ្ចឹងបើស x ទៅ1ក៏តាដែរធ្វើឲ្យវា0គឺគឺ x - 1ហ្នឹងហើយអញ្ចឹងយើងដាក់ទាំងភាគយកទាំងភាគបែងមក x - 1ភាគបែងវា x - 1មានស្រាប់ដាក់តាទៅឆ្លួរមើលតិចពេចតោះអញ្ចឹងអាប្រភេទនេះគឺមានវិធីសាស្ត្រច្រើនមានទាំងវិធីគុណខ្វែង មានវិធីហីចាយពហុធាហ្នឹងទៅប៉ុន្តែគូបរៀនចំពោះដករ៉េទី2វាមានគ្រុបតួវាមាន ax + bx + c ទាំងអស់អញ្ចឹងទៅទាញយកតែម្ដងមិនចាំមកចាយពហុធានាំយូរហ่ะប៉ុន្តែយើងធ្វើអញ្ចឹងបានតែសម្រាប់ចំពោះពហុធាទៅក៉រេទី2ទេតោះអញ្ចឹងយើងមើល x កាត់1យើងត្រូវដាក់កតាឲ្យបាន x - 1ទាំងភីកបែកនិងភីកយកអូខេតួកតានេះយើងអត់មើលទេយើងមើលតែតួខាងគេណាតួមុខគេហើយតួខាងគេអូខេ x - 1អញ្ចឹងយើងមើលតួបន្ទាប់ទៀត x គុណព្រមមន្ដើម្បីបាន x² មានថាគឺគុណនឹងព្រមមន្ដើម្បីវាស្មើ x² អូខេអញ្ចឹងមាន x គុណ x ដើម្បីបាន x² អូខេគុណ x អូខេតួកដាល់អត់មើលឯណា -1 -1 នេះគុណនឹងព្រមមន្ដើម្បីវាស្មើ -5 វិញអញ្ចឹងអានេះមានដកស្រាប់ហើយអញ្ចឹងអាចដាក់ដកបាន តើបូកដកគុណបូកបានដកវិញអញ្ចឹង -1 * 5ទៅវាស្មើ -5 វិញโอเคតោះអញ្ចឹងយើងមានតួ x - 1ដែលត្រូវសម្គាល់បានមានថានេះដូចគ្នាយើងអាចសម្គាល់បានណាអញ្ចឹងវានៅសល់ limit x ចូល1នៃនេះ x - 1យើងសម្គាល់នេះវានៅសល់ x + 5โอเคជួទៅបាន ចាំនេះកំណត់ធម្មតា x = 1ត្រង់ lain ណាមាន x ចូលដល់លេខ1អញ្ចឹងបាន1 + 5អញ្ចឹងវាស្មើ6អូខេអញ្ចឹងចប់1តោះលេខ2យើង limit x កាត់ចិត្ត1នៃ x² + 6x - 7លើ x² + 8x - 9. Okay អាហ្នឹងជួសចូលដូចគ្នាតោះយើងមើល x = 1ត្រង់ line នេះមាន x ជួសដល់លេខ1ទៅអញ្ចឹង 1² 1 1 + 6 7 7 - 7 0 Okay រៀង0លើអញ្ចឹងភាបែង 1² 1 1 + 8 9 9 - 9 0 Okay អញ្ចឹងដូចគ្នា x ^ 1រកតា x - 1បានទៅចឹងគ្រូដាក់ស្មើ limit x ខិត1នៃ x - 1ភាបាយវាក៏ x - 1ដែរអូខេតោះអញ្ចឹងជិះមើលកតាមកតបអានេះវាមាន x ចានេះមាន x នេះអានេះមាន x ^ 2អានេះមាន x ចឹងដើម្បីបាន x ^ 2វិញបទយើងគុណនឹងគុណនឹង x ហ៎ -1 គុណព្រមាដល់បៃបាន -7 វិញអញ្ចឹងតោះយើងគុណនឹង +7 មើលម្ដងទៀតណាពហុធាដកក៉ែទី2យើងមើលតួមកគេហើយតួក្រោយគេតួកណ្ដាលអត់មើលទេតោះគុណនឹង x បាន x² -1 គុណនឹង +7 បានបាន -7 វិញអូខេតោះមើលភាបែង x គុណនឹង x វាបាន x² -1 គុណនឹង +9 បាន -9 វិញ okay តអញ្ចឹងយើងមាន x - 1ដូចគ្នានេះយើងវាស្មើត limit x កាន់តែ1អញ្ចឹងនេះដូចគ្នាហើយសម្គាល់បានអញ្ចឹងវាសល់ x + 7ឬ x + 9 okay អញ្ចឹងវាស្មើ1 + 7យើងជួប1 + 7ឬ1 + 9 ហើយអញ្ចឹងវាបាន1.78 8ឬ10យើងសរុបទៀតក៏បានដែរមានថាសញ្ញានឹង2អញ្ចឹង8ចែកឲ្យ2វាស្មើ4 10ចែក2វាបាន5អូខេត្រូវប៉ុណ្្នឹងទៅដោយសារលេខនេះវាចែកក្តាច់អូខេតោះអញ្ចឹងឥឡូវយើងចូលទី3យើងធ្វើទី3មួយទៀតពីរលំដាប់ទៀតទុកឲ្យបងប្អូននេះធ្វើអូខេទី3 limit 474 này man x² - 6x + 8លើ x² - 5x + 4 k តោះហ្នឹងជួដោយគ្នា x⁴ មាននេថាត្រង់កន្លែងណាមាន x ជួដោយលេខ4ដូចគ្នាអញ្ចឹងយើងជួនៅពេលប្រឡងឯងអាចជួនៅក្នុងក្រដាសព្រៀងបានអញ្ចឹងណាឃើញជួ 4² - 6 * 4 b + 8លើអានេះ 4² ដាក់16មកទៅ- 5 * 4 + 4អញ្ចឹងវាស្មើចានេះ 4² 16 - 6 * 24 + 8លើអានេះ16 - 20 + 4 OK អញ្ចឹង16 + 8វាបាន24 24 - 24 0អូខេហ្នឹង0លើអានេះដូចគ្នា16 + 4បានបាន20អញ្ចឹង20 - 20 0ដូចគ្នាអូខេអញ្ចឹងរៀង0លើ0តោះអញ្ចឹងហ្នឹងរៀង0លើ0ត្រូវមកអហើយសំខាន់រៀង0លើ0គឺដាក់ជាតាតៃបានអញ្ចឹងអានេះ x 74ត្រូវដាក់កថា x - 4ឲ្យបានអញ្ចឹងស្មើ limit x + 4 x - 4អញ្ចឹងត្រូវមានកត្តាទៀតណាហកភីបែង x - 4កត្តាឲ្យអូខេអញ្ចឹងយើងមើលពេលហ្នឹងតួកត្តាលើ t មើលទេមើលតួមុខគេឯតួខានអញ្ចឹងនេះមាន x ឯដើម្បីបាន x² តោះយើងគុណ x អូខេគុណ x ហអានេះ- 4ដើម្បីឲ្យបាន8តោះយើងគុណនឹង-- 2អូខេនឹងលឿនលឿនមិនចាំអាចគុណពហុធាទេ អានេះ x - 4ចឹងមាន x ឯងដើម្បីបាន x² តោះយើងគុណ x អានេះ- 4ដើម្បីបាន- 4វិញតោះយើងគុណ- 1អូខេបន្ទាប់ទៅធ្វើហើយបងប្អូនអាចស្ទាមស្ទាត់បាន x គុណនឹង x វាបាន x² នេះ x² វិញ- 4គុណ- 2បាន-- 8វិញព្រោះអី-គុណ-បានបូក4ពីដល់8វិញអេ x គុណ x បាន x² - 4គុណ- 1បានបាន4អូខេចឹងអានេះដូចគ្នា x - 4កត្តា x - 4ហ្នឹងតែធ្វើឲ្យ limit ហ្នឹង0/0អញ្ចឹងវាស្មើ limit x ^ 4 x - 2លើ x - 1 OK អញ្ចឹងជួសទៅបាន x ^ 4អញ្ចឹង4 - 2លើ4 - 1អញ្ចឹងវាស្មើ4 - 2មានសល់2 2លើ4 - 1មានសល់3 OK អញ្ចឹងមានប៉ុណ្្នឹងទេអញ្ចឹងចំពោះ ពីលំហាត់ទៀតបងប្អូនអាចគិតបានអូខេអានេះ x = 2ខ្វល់តើរੋកតា x - 2ឲ្យបានទៅហើយមួយទៀត x = 1តើរੋកតា x - 1ឲ្យបានទៅអត់ខ្វល់ថាតួលេខនេះតម្លៃលេខប៉ុន្មានទេអញ្ចឹងថ្ងៃហ្នឹងគ្រូមានប៉ុណ្្នឹងទេបាទអរគុណច្រើន